រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចាសូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីវើត្រឡប់មកកាន់កម្មវិធី Eragold Family Challenge ថ្ងៃនេះមានកម្លាំងណាថ្ងៃនេះគេហៅថាអ្នកផ្ដល់កម្លាំងចិត្តឲ្យក្រុមសក្រុមកំហមរបស់យើងច្រើនហើយសម្លេងកាន់តែខ្លាំងទៅខ្លាំងទៅចា៎លោកអ្នកជាទីគោរពនិងជាទីមេត្រីចា៎តាមរយៈកម្មវិធីចា៎ Eragold Family Challenge របស់យើងនៅក្នុងសប្តាហ៍នេះប្រកាសជាផ្លាយទៀតហើយធ្វើឲ្យអារម្មណ៍របស់លោកអ្នកសប្បាយរីករាយជាមួយនឹងកម្មវិធីរបស់យើងអ្នកខ្លះក៏គាត់កត់សម្គាល់អ្នកខ្លះក៏គាត់គិតថាចុះហ្គេមមួយហ្នឹងខ្ញុំគិតថាងាយនៅក្នុងការលេងមិនបានជាគាត់យកលុយមិនបានអ្នកខ្លះគាត់គិតថាអេមិនមែនទេបើសិនជាយើងជាអ្នកបេក្ខភាពនៅក្នុងការប្រកួតយើងប្រកាសជាមានផលពិបាកចានាងខ្ញុំក៏តែងតែគិតថាហ្គេមហ្នឹងនាងខ្ញុំអាចយកលុយបានប៉ុន្តែនៅពេលនាងខ្ញុំសាកល្បងនាងខ្ញុំធ្វើអត់បានទេដូច្នេះអ្វីក៏ដោយគុំគិតថាជាការងាយត្រូវតែគិតថាជាការពិបាកប៉ុន្តែការលំបាកទាំងអស់នោះយើងត្រូវតែធ្វើវាឲ្យបានដោយការតាំងចិត្តហើយក៏ដូចជាធ្វើអ្វីដោយសន្សំចារង្វាន់ជាច្រើនកំពុងតែរងចាំបេក្ខភាពដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងពេលបន្តិចទៀតនេះអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខរបស់យើងពី Eragold រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរីអ៊ីឡែនប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចាលោកលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីលោកអ្នកប្រកាសជាដឹងអំពីសមត្ថភាពចាក្រុមទាំងពីរដែលបានចូលរួមចាប្រកួតលេងហ្គេមនៅក្នុងកម្មវិធី Eragold Family Challenge របស់យើងដូច្នេះសូមស្វាគមន៍ក្រុមពោសដៃអូនមកខាងនេះមកអូក្រុមនេះមកក្លាហានណាស់ណាចាដំបងសូមណែនាំឈ្មោះចានាងខ្ញុំឈ្មោះអានិចបងចាអានិចចាំបន្តមកទៀតអូនឈ្មោះអីចាឈ្មោះមរៃជីជីបងចាឈ្មោះព្រោះណាជាតារាសម្ដែងចាជាតារាសម្ដែងបងចាអត់មិនមែនជាតារាចម្រៀងទេណាចាអត់ទេចាបន្តមកទៀតអូនជាសុបាទចាខ្ញុំបាទឈ្មោះតូរ៉ាជាតារាសម្ដែងនិង model បងចាជាតារាសម្ដែងហើយនឹងជាអ្នកបង្ហាញម៉ូដណាចាហើយស្គាល់គ្នាមកយូរនៅចាជាមិត្តរួមអាជីពជាមួយគ្នាបងអូធម្មតាយើងជាតារាសម្ដែងជាតារាបង្ហាញម៉ូដតាមមកណាយើងតែងតែជួបគ្នាប្រស័យនៃការតំណតំណងនៃការងារសិល្បៈជាមួយគ្នាចានៅពេលដែលចាប់ដៃគូជាមួយគ្នាចឹងគិតថាក្រុមរបស់យើងអាចទទួលជ័យជំនះដែរទេមើលទៅចាអាចអាចចឹងហ្មងចាអាចអត់មើលអាចឲ្យខ្លះហ្នឹងអាចខ្លះ1 2 3 4អាចនឹងត្រូវវាខ្លះហ្នឹងវាខ្លះនឹងបន្តិចចាមានដែរមើលវគ្គគេមុន show គេមុនអត់ចាបានមើលចាអូនឯងបានឃើញហើយមានអ្នកខ្លះត្រឡប់ទៅវិញដោយលុយពាក់កដាលអ្នកខ្លះបានត្រឡប់ទៅវិញដោយថវិកា2លាន3លានអីចឹងទៅចាអានេះស៊ីសងទៅលើយើងប្រឹងប្រែងដែរណាចាប៉ុន្តែថ្ងៃហ្នឹងគិតមើលទាយមើលថាយកលុយត្រឡប់ទៅវិញប្រហែលលានអាចបានច្រើន4លានឡើងណាជិតជែអមចាជិតជែយកតែ4លានបានហើយអមមិនច្រើនពេកយកតែ9លានអរគុណចាសូមស្វាគមន៍សាជាថ្មីដល់ក្រុមពសចាឥឡូវនេះយើងចង់ដឹងអំពីគូប្រកួតរបស់យើងវិញម្ដងណាចាដូច្នេះសូមស្វាគមន៍ដល់ក្រុមពក្រហម
มสวัสดีโอ้ยสงสัยอ่ะนะกรมบอกออมจังมาบองหลังจังแผนกหมอสมอายบองปอเรื่องหญิงพลาดดะคณีจิตเตอร์ซีคณีหมอบ่จะได้หอมให้เรื่องซีคณีคลังบาดบองจังสุดน้องติบองอ่อนชื่อหวยนายนอมจูนอทุสนิกชนอ่อนบาดជាសួរខ្ញុំបាទឈ្មោះសុកសានីជាពិធីករហើយក៏ជាតារាសម្ដែងផងដែរចាពិធីករតារាសម្ដែងអាជីព2អូខេដៃគូរបស់យើងបន្តទៀតជាសួរបងប្អូនទាំងអស់គ្នាខ្ញុំចាខ្ញុំជាតារាសម្ដែងនិង model ចាចាតារាសម្ដែងនិង model អូខេអូនបន្តទៀតជាសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះអគីមសប្ដាហ៍ខ្ញុំជាតារាសម្ដែងចាអគីមជាតារាសម្ដែងអូខេអ្នកទាំងអស់គ្នាស្គាល់គ្នាយ៉ាងម៉េចដែរភាគច្រើនជួបការកន្លែងការងារបងយើងជាសម្ដែងប៉ះគ្នាអញ្ចឹងទៅក៏បានស្គាល់គ្នាអញ្ចឹងគឺថាថ្ងៃនេះមក Eragold Family យើងត្រូវតែឈ្នះយករង្វាន់ទៅផ្ទះវិញចា៎អូខេក្រុមសអដឹងតែចាស់ហើយយកឈ្នះតបែនចាញ់ក្ហមបាទឥឡូវបងឲ្យអ្នកទាំងអស់គ្នាចរចាគ្នាសិនទៅយ៉ាងម៉េចដែរមនិចនិចមនិចនេះបងសុំចាអូខេអូនអត់អីអត់អីតាសុំជួយស្គាល់គ្នាយូរណាស់អូនណាអត់ស្គាល់ទេចាឲ្យមិនទៅគេបងអាន friend ឯងមុនតាអត់ទេម្ដងនេះខ្ញុំសុំហើយបើខ្ញុំបាន3លានចាខ្ញុំចាយឲ្យបងឲ្យមួយលានមួយលានឡើយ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 អាឡើយចេះអូនឯងដឹងចាញ់ណាអូខេវេទិកានេះអ្នកទាំងពីរគិតថាចង់ស្គាល់គ្នាឬមួយឈប់ស្គាល់គ្នាវេទិកាឈប់ស្គាល់គ្នាសិនឈប់សិនឥឡូវឥឡូវបើសុំអាន friend គាត់យើងអត់ខុសទេណាបងណាចាអត់ខុសទេឥឡូវអានfriend ទៅជួយខ្ញុំប្លុកអត់ខុសអត់ខុសចាចាញ់ហើយបាទអត់ខុសទេពីរនាក់ហ្នឹងគឺយើងអាចពេលហ្នឹងយើងអាចខ្លាយទៅជាមិនមែនជាដៃគូការរាប់អានសិល្បៈជាមួយគ្នាបានចាចានៅក្នុងនោះកម្មវិធីរបស់យើងអនុញ្ញាតឲ្យទាំងពីរក្រុមមានជំនួយបាទមានក្រុមជំនួយដោយសារយើងមើលឃើញថាបើសិនជាក្រុមរបស់យើងនៅក្នុងការលេងហ្គេមនីមួយនីមួយយើងមើលឃើញថាពួកគាត់ដូចជាខ្សោយដូចជាខ្សោយកម្លាំងឬក៏ពេលខ្លះគាត់ភ័យពេកគាត់ធ្វើអត់កើតយើងអាចប្រើជំនួយការរបស់យើងបាននៅក្នុងការប្រើជំនួយនេះគឺយើងនឹងមានលក្ខន្តិកៈនៅពេលដែលចាប់ដើមយើងចូលដល់ការប្រកួតបងនឹងជម្រាបជូនថាពេលណាដែលយើងអាចប្រើជំនួយបានដូច្នេះបងផ្ដល់ជំនួយទាំងសងខាងក្រុមប៉ូសចំនួន2នាក់ក្រុមប៉ូក្រហមចំនួន2នាក់ដូច្នេះសូមអញ្ជើញក្រុមជំនួយទាំង2ក្រុមក្រុមជំនួយប៉សអីទូចទូចម្ល៉េះលោកអើយមើលតើជំនួយខ្ញុំអូអត់ទេបងកម្មវិធីនេះគឺគេប្រើភាពឆ្លាតវៃដែរមែនអត់អញ្ចឹងអញ្ចឹងអូក្រុមខ្ញុំឆ្លាតឆ្លាតណាស់1គីឡូ2ខាំមែន2គីឡូចាអូអត់ទេចង្ការពេលខ្លះទូចទូចហ្នឹងបើសិនជាមានអាហ្គេមតាក់តងនឹងលោតចូលក្នុងកងឯងដល់ត្រូវហ្មងអូនអូនឯងដល់ខុសខ្នាតដែរនៅខាងនោះដល់ត្រូវហ្មងចង់អាលោតចូលកងនេះទូចហ៎យើងលើកទៅវាអាចទៅវាទៅកពស់យើងហ៎ហើយគ្នាទូចទូចចឹងភ្លុបអូយត្រូវហើយចឹងអូខេអរគុណចាំសុំចេញកាន់ទីកន្លែងចាចាអរគុណឥឡូវនេះក្រុមប៉ក្រហមនិងក្រុមប៉សគឺយើងបានទៅទីកន្លែងរបស់យើងរៀងៗខ្លួនហើយចាអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភផ្ដាច់មុខរបស់យើងពី Eragold ចាទឹកសណ្ដែកធម្មជាតិ Eragold ល្អសម្រាប់រាងកាយអ្នកចាឥឡូវនេះងាកត្រឡប់មកកាន់នៅលើវេទិការបស់យើងវិញចាបងប្អូនទាំងគ្នាចង់ដឹងវិញ្ញាសានីមួយៗហើយក៏ចង់ដឹងអំពីហ្គេមដែលយើងត្រូវលេងពីដំណាក់កាលមួយទៅដំណាក់កាលមួយបងប្អូនមានឱកាសនៅក្នុងការលេងដំណាក់កាលហ្គេមទី1ទី2ទី3ទី4ទី5លក្ខខណ្ឌសម្រាប់កម្មវិធីយើងក្រុមទាំងពីរត្រូវឆ្លងកាត់ការប្រកួតប្រជែងគ្នា3ដំណាក់កាល5ហ្គេមដំណាក់កាលទី1 Solo Game ក្រុមនីមួយនីមួយតម្រូវឲ្យលេងម្នាក់ម្ដងដំណាក់កាលទី2 Pair Game ក្រុមនីមួយនីមួយត្រូវចាត់សមាជិក2នាក់មកលេងក្នុងហ្គេមនេះទាំងពីរដំណាក់កាលនេះបើយល់ថាហ្គេមណាមួយខ្លួនគ្មានលទ្ធភាពធ្វើបានសមាជិកក្រុមទាំងពីរមានសិទ្ធិគោះប៊ូតុងសុំជំនួយដើម្បីឲ្យមកលេងចំនួនបានចំនួន2ដងដំណាក់កាលទី3 Team Game ក្រុមនីមួយនីមួយសមាជិកទាំង3នាក់ត្រូវលេងរួមគ្នាក្នុងហ្គេមនេះបញ្ជាក់ហ្គេមទាំងអស់នេះក្រុមដែលឈ្នះនឹងទទួលបានទឹកប្រាក់50ម៉ឺនរៀលក្នុងមួយហ្គេមក្រោយពីឆ្លងកាត់ហ្គេមទាំង5នេះហើយកម្មវិធីនឹងធ្វើការសរុបទឹកប្រាក់បើក្រុមណាទទួលបានទឹកប្រាក់ច្រើនជាងគេ
ជាអ្នកមានសិទ្ធិឡើងទៅលេងហ្គេមចុងក្រោយរបស់យើងចាឥឡូវនេះបងចង់ដឹងថាតើគូណាជាអ្នកលេងមុនអូខេឥឡូវនេះយើងបានជ្រើសរើសរួចរាល់អស់ហើយគឺយើងចូលដល់ហ្គេមទី1របស់យើងតែម្ដងបាទបងអាចសុំអនុញ្ញាតបងផ្លែដូច្នេះសូមអញ្ជើញទទួលទស្សនាលក្ខន្តិកៈបងសុំផ្លែណាសុំភេសជ្ជៈបើកម្លាំងដើម្បីយកឈ្នះបាទអាចចាប់បានចាសូមអញ្ជើញបាទខាងយើងមានអ្នកតាអេរ៉ូបងអេរ៉ូបងយើងមានអ្នកតាចាប់បានជំនួយកម្លាំងរបស់យើងក៏ឲ្យខាងខ្ញុំសិននេះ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 ខ្ញុំក៏ឲ្យបងឯងទៅបានដែរចិត្តប៉ះខ្សែភ្លើងអូយមានកម្លាំងហើយបងដឹងតែឈ្នះហើយណាបងដល់បងសុំឈៀបពីនេះអូខេជួយទៅមកគ្នាបងតាបានញ៉ាំអេរីកូឲ្យដឹងមាន power ពេញខ្លួនហ្មងមានកម្លាំងអូនណោណោយើងទៅមុនយើងដឹងតែឈ្នះហើយមកចាអូខេមកមកអ្នកមុនជើងមកអ្នកលេងហ្គេមទី1សុំជើញមកអូនមកអ្នកលេងហ្គេមទី1ចាសុំអូយសដឹងតែចាញ់យូរយ៉ាងហ្នឹងនោះកូនឈ្នះអត់ជាកែទី1ដែលបងត្រូវប្រកួតគ្នាដូច្នេះយើងក្រឡេកមកមើលលក្ខន្តិកៈរបស់យើងជាមុនសិនហ្គេមបោះកងចូលកំប៉ុងបេក្ខជនត្រូវបោះកងឲ្យចូលទៅក្នុងកំប៉ុងឲ្យបានច្រើនជាងដៃគូប្រកួតលក្ខណ្ឌបេក្ខជនមិនអនុញ្ញាតឲ្យឈានជើងចេញពីគំនូសហាមឃាត់កំឡុងពេលប្រកួតនោះទេកងដែលបោះទៅលើកំប៉ុងឬឡងចេញមិនរាប់ចូលជាចំនួននោះឡើយរយៈពេល2នាទីក្រុមណាបោះកងចូលទៅក្នុងកំប៉ុងបានច្រើនជាងនោះចាត់ទុកជាអ្នកឈ្នះអូខេត្រៀមបោះរាប់ជូន3 2 1ចាប់ដាប់ប្រើពេលវេលាលឿនយូរណាស់ទៀតពេលអូយអូយដល់ទៅបែបបានលឿនយូរណាស់ទៀតរាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកโอเคโอเคโอเคปราบโอ้ยตักให้เลยใบบ้านเชิญอ้นจ้าก็ห้าชนะห้าชนะมวยมวยอ้นสวยยังจัดออกกองให้ยังจัดออกกองมาเยอะให้กองมาเยอะอ่ะอย่างไรปราบบ้านตายจำนวนกำลังเตะบ้านไหนจ้าយើងចិត្តអស់កងពណ៌ក្រហមយើងហើយចាយ៉ាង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 តាណានោះអត់ហាឆ្នែតអូនេះឯងចាតទៀតអូននៅសល់តទៀតនៅឡើងនៅឡើងយើងនៅសល់ពេលវេលាតទៀតតទៀតនៅឡើងនៅឡើងនៅសល់ពេលតទៀតនៅសល់ពេល35វិនាទីទៀតឲ្យលឿនឡើងឲ្យលឿនឡើងសំសំសំឲ្យបានចូលទៀតអូយវាអត់ចូលចាអូយតោះទៀតតោះទៀតខ្លាំងខ្លាំងអីមកមកផាត់ផាត់សាក់ទេថាតែកោពេលអូយជាខាឆ្នែកខាឆ្នែកអូយអត់ចប់ទេចាំតោះទៀតតោះទៀតโอ้ย
ជាវិញ្ញាសាបោះកង់ដែលផ្ដើមចេញពីក្រុមអាវក្រហមបើសិនជាចង់បោះឲ្យកាន់តែត្រង់តាមទៀតនោះឧស្សាហ៍ទៅកោះពេជ្រផងបោះជារៀងរាល់ល្ងាចគឺប្រកាសជាដៃត្រង់ជាក់ជាមិនខានខាងក្រុមអាវក្រហមរបស់យើងគឺដាក់ទៅប្លុកដាក់ទៅប្លុកព្រោះថាទឹកដៃរបស់គាត់ធ្វើបានយ៉ាងល្អក៏ប៉ុន្តែនៅស្ទើរជាងទឹកដៃរបស់ខ្ញុំបន្តិចមកខ្ញុំវិញ10កងចូលទាំង10កងទាំងនោះសរុបទាំងអស់ក្រុមពណ៌ក្រហមគឺបានចំនួន7កងអូខេចាឥឡូវយើងឃើញហើយថាក្រុមពណ៌ក្រហមនៅក្នុងការបោះកងចូលនៅក្នុងកំប៉ុងយើងឃើញហើយណាចាក្រុមរបស់យើងបាន7ដាច់ខាតខ្ញុំនិយាយថា9បានហើយណាបាច់ទេអូនបាច់ដល់9ទេលើគេ6អូនឯងឈ្នះដែរអត់ហើយទេខ្ញុំឲ្យ6ចុះឥឡូវនេះគេបាន7ហើយណាអូខេអញ្ចឹងដល់វគ្គយើងហើយណាត្រូវតែធ្វើឲ្យបានអូខេតោះមើលគេជែកត្រៀមរយៈពេល2នាទីត្រូវធ្វើឲ្យបានច្រើនជាងខាងក្រុមពណ៌ក្រហម3 6 4 5 6 2 1ចាប់ដាក់យកដៃយកដៃយកយកដៃយកដៃសារដដែលក៏ប៉ុន្តែក្រុមអៅសយើងមកមើលអ្នកបោះឯណែមានគាត់ធំចឹងបានន័យថាដៃគាត់គឺរឹងមាំហើយចត្រង់ដែរគណៈដែលគុំក្រុមរបស់គាត់នងភាស្រែកហូលើកទឹកចិត្តក៏ប៉ុន្តែជាក់ស្ដែងមានចូលខ្លះមានអត់ចូលច្រើនឥឡូវនេះអ្នកជួយវិញម្ដងគឺមិនបោះទេចោលកងតែម្ដងចោលចូលក៏ចូលចោលមិនចូលក៏អត់តាមយថាកម្មហើយចន់នេះរី2អ្នកនោះហេតុអីក៏មិនជួយគេផងក្រែងបានចូលកងច្រើនជាងនឹងអូយនៅមុខកងច្រើនពេកបាក់រត់ហ្នឹងអូនក៏មិនទេអូនមានប្រឡងទេអូនទេចូលហ่าឥឡូវអញ្ចឹងបងមានអារម្មណ៍ថាកងណាញ់ចូលច្រើនពេកបងបាក់រត់ឥឡូវយើងទៅមិនឥឡូវយើងឲ្យ6ទៅបងឲ្យកុំឲ្យបាក់រត់ទេបងវាច្រើនពេកអូខេយកនេះឲ្យ1ចឹង1អូខេហើយយកនេះ1ទៀតឲ្យចេញចឹងអូខេបងបងមកញ៉ៃញ៉ៃបងហាក់នេះដល់ចេញមកអូខេហត់ដល់នេះឲ្យមួយទៀតចាបាយឲ្យសល់ប៉ុន្មានគូឲ្យអត់ឡើយ31ទេបងសល់មួយទៀតបងមកទៅបងនេះឲ្យមួយខ្ញុំជួយមក4អូនេះមែនទេបងដាក់ចូលហើយដាក់ចូលទេអូខេអូយបាច់នេះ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 អូខេអូនមកយើងសរុបលទ្ធផលចាក្រុមពសបោះកងចូលកំប៉ុងគឺបានត្រឹមតែ4កងតែប៉ុណ្ណោះអូយកំពេតណាស់
ចាំទុកកម្លាំងវែកក្រោយយើងបាច់ផ្សេងទៅយើងដឹងហើយយើងក៏ដឹកទៅពេលគេខំទុកកម្លាំងនៅទុកវែកក្រោយតអសិនណោះតអសិនចោះតអសិនចោះអូខេចានៅក្នុងកែទី1យើងរកឃើញអ្នកដែលឈ្នះហើយក្រុមប៉ក្រហមបានទទួលថវិកាចំនួន500,000ចា៎រីឯក្រុមប៉សបានទទួលលុយសូនរៀលចា៎យើងចង់ដឹងថាក៏ចាច់ទៀតនៅក្នុងហ្គេមទី2បន្តទៀតថាតើបន្ទុបានទៅលើក្រុមប៉ក្រហមនាំមុខឬមួយក៏វងវាយទឹះមកឲ្យក្រុមប៉សវិញជួបគ្នានៅក្នុងវគ្គក្រោយអញ្ញាសម្រាប់មួយផ្លែសិនរាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកសូមអរគុណត្រឡប់មកកាន់កម្មវិធី Eragold Family Challenge ចា៎លោកអ្នកជាទីគោរពនិងជាទីមេត្រីក្រន់តែវិញ្ញាសាទី1ចា៎ក្រុមពណ៌ក្រហមបាននាំមុខនៅក្នុងហ្គេមរបស់យើងគឺហ្គេមទី1បាត់ទៅហើយចា៎មិនដឹងថាហ្គេមទី2របស់យើងនេះថាតើក្រុមមួយណាបានទទួលការប្រកួតនាំមុខបានទទួលថវិកាពីកម្មវិធីរបស់យើងបន្តទៀតចា៎អ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីរបស់យើងពីEragold ចាទឹកផ្លែឈើធម្មជាតិ Eragold ល្អសម្រាប់រាងកាយអ្នកចាលោកអ្នកជាទីគោរពនិងជាទីមេត្រីចាលោកអ្នកប្រកាសជាចង់ចូលរួមចំណាយជាមួយនឹងកម្មវិធីរបស់យើងខ្ញុំដើម្បីទទួលនៅបាននៅភាពសប្បាយរីករាយហើយអ្នកខ្លះគាត់កំពុងតែទស្សនានៅតាមគេហដ្ឋានគាត់គិតថាអូយគាត់ចង់លេងអាហ្នឹងគាត់ចង់លេងបែបហ្នឹងមិនក៏គាត់ធ្វើមិនបានចាដូចដែលលោកអ្នកបានឃើញអញ្ចឹងការបោះកង់ចូលទៅក្នុងកំពង់គឺងាយស្រួលបំផុតប៉ុន្តែដូចនាងខ្ញុំតែអ្នកជំនាញជួនថានៅពេលដែលភាពចាក់ស្ដែងចាប់ផ្ដើមប្រកួតគឺមានផលពិបាកចាសម្រាប់នាងខ្ញុំនាងគឺថាងនាងខ្ញុំចិត្តចិត្តលេងគប់ពេតប៉ោងអញ្ចឹងការបោះកងនៅងាយស្រួលមែនអត់អូនអូនឯងដែរចិត្តចិត្តលេងគប់ពេតប៉ោងអត់ចូលចិត្តបងចូលចិត្តតែលេងបោះកងអត់ដែរទេបងប៉ុន្តែដោយសារតែអីលកោទឹកថខ្ញុំមានកម្លាំងបាទអូធម្មតាអញ្ចឹងតើអរគ្នាអាចញ៉ាំបានណាបើសិនអស់កម្លាំងអីនេះឃើញក្រុមសអីញ៉ាំក្រោយខ្ញុំមិនចាញ់អញ្ចឹងបងបាទខ្ញុំខ្វែតៅសិនទៅញ៉ាំធម្មតាទេអ្នកខ្លាំងទៅតែខ្លាំងអូខ្លាំងទៅតែខ្លាំងណាប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏បងធ្វើបានល្អហើយចាដូចដែលបងបាននិយាយហ្នឹងថាធ្វើអ្វីក៏ដោយត្រូវខំប្រឹងប្រែងទោះបីជាការរំខានពីអ្នកដទៃយើងអត់ខ្វល់ទេបាទបងចាអូខេក្រុមប៉សយើងកុំអស់សង្ឃឹមចាព្រោះថាយើងចូលដល់ហ្គេមទី2របស់យើងយើងនៅតែមានឱកាសព្រោះថាធម្មតាការលេងហ្គេមនីមួយៗតែងតែមានអ្នកនាំមុខអញ្ចឹងយើងឲ្យគេនាំមុខទៅយើងកុំខ្វល់សំខាន់យើងចូលដល់ហ្គេមទី2របស់យើងថាតើយើងត្រូវប្រឹងប្រែងដោយរបៀបណាហ្គេមទី2នេះណាគេលេងបងណាដឹងហើយណាតើខ្លួនឯងត្រូវធ្វើយ៉ាងម៉េចណាចាអូខេចាហ្គេមទី1បានរបូតបាត់ទៅហើយយើងអាចបានទទួលទឹកប្រាក់អ្វីទាំងអស់អញ្ចឹងកុំឲ្យទឹកប្រាក់ចូលដល់ហ្គេមទី2របស់យើងរបូតទៅឲ្យសោះណាចាបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រៀមសម្រាប់អ្នកដែលលេងហ្គេមទី2ដូច្នេះសូមអញ្ជើញទស្សនានៅលក្ខន្តិកៈរបស់យើងជាមុនសិនហ្គេមហាមប្រេចភ្នែកបេក្ខជនទាំងពីរក្រុមត្រូវលេងដំណាលគ្នាដោយអង្គុយទល់មុខគ្នាសម្លឹងមើលតែចំណុចមួយដែលកម្មវិធីបានកំណត់ជូនបេក្ខជនណាដែលប្រេចភ្នែកច្រើនដងជាងគេនោះចាត់ទុកជាអ្នកចាញ់លក្ខណ្ឌប្រសិនបើបេក្ខជនមិនហ៊ានសម្លឹងឬបង្វែរភ្នែកចេញពីចំណុចដែលបានកំណត់នោះនៅរាប់ចូលជាចំនួនព្រិចភ្នែករយៈពេល1នាទី30វិនាទីបេក្ខជនណាដែលមិនបានព្រិចភ្នែកឬព្រិចតិចជាងដៃគូប្រកួតនោះចាត់ទុកជាអ្នកឈ្នះចាអ្នកទាំងពីរក៏បានស្វែងយល់អំពីលក្ខន្តិកៈនៃហ្គេមទី2របស់យើងរួចរាល់ហើយឥឡូវនេះសំភារៈក៏បានត្រៀមរៀបចំនៅចំពីមុខគឺយើងដាក់ទៀនមួយនៅចំកណ្ដាលហើយបងអូនទាំងពីរបានយល់ហើយណាការប្រើពេលវេលាគឺរយៈពេលចំនួន1នាទីកន្លះសម្រួលអរំរីរលបងរាប់ជូន3 2 2 1ចាប់ដើម
ជីជីឲ្យផ្នែកបងមួយមើលហុយផ្នែកមួយមើលជីជីហុយព្រៃមើលអូយបកាយដល់នេះណែកអើយអូយសោកផ្នែកផ្នែករហូតជីអាជីអេជីជីផ្នែកផ្នែកមើលមើលឲ្យផ្នែកបងមួយមើលជីជីមើលអេអូយជីជីផ្នែកផ្នែកអើយដល់មកជីអើយជីកុំកាប់ពេកឯងភ័យទេជីកុំយកមកជីកុំមាត់កុំមាត់កុំមាត់យើងនៅសល់52នាទីកងកុំយកមកចាប់ណែអើកុំយកមកខាងខាងកុំយកកុំយកកុំយកសើចយើងនៅសល់40 39វិនាទីកុំយកមកកងខោទៅផ្នែកទៀតដែរជីជីជីផ្នែកទៀតដែរកុំកោហមយើងនៅសល់30វិនាទីកុំភ័យអូនកុំភ័យភ័យកុំភ័យកោមយំមកកោមឈ្នះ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 ជីជីយើងនៅសល់15វិនាទីអូយភ័យទៀតទៅណាជីយើងនៅសល់11វិនាទី10 9 8 7 6 5 4 3 2 1បញ្ចប់អូខេបានអូម៉ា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 យ៉ៃម៉ាយ៉ៃអ្នកណាគេធ្វើឲ្យយំលោកអីលោកណាគេធ្វើឲ្យយំនេះគឺជាវិញ្ញាសាដែលមិនប្រកួតម្នាក់ម្ដងនោះទេក៏ប៉ុន្តែគឺត្រូវប្រកួតតទល់គ្នាតែម្ដងលើវិញ្ញាសាសំឡក់ទៀនមិនព្រិចភ្នែកតែបើខាងណាព្រិចភ្នែកច្រើនជាងគេចាត់ទុកថាចាញ់ហើយមើលកញ្ញាទាំងពីរអ្នកនេះខំបើកភ្នែកប៉ុនប៉ុនណានៃសម្លឹងទៅទៀនស្ទើរតែស្រក់ទឹកភ្នែកទៅហើយបើសិនជាខ្ញុំវិញមិនសម្លឹងទៅលើពលឺទៀនទេក៏ប៉ុន្តែសម្លឹងទៅលើផ្ទៃមុខរបស់នាងជាមិនខានចាអំបញ្ញមិននេះគណៈកម្មការរបស់យើងក៏បានត្រួតពិនិត្យដូចបងប្រាប់ប្អូនអញ្ចឹងថាកាមេរ៉ាកំពុងតែចាប់នៅលើកៅផ្នែករបស់យើងទម្រង់មុខរបស់យើងទាំងមូលប្អូនព្រិចតែបន្តិចក៏គេចាប់បានដែរហើយមានដឹងខ្លួនឯងខ្លួនឯងព្រិចអត់ព្រិចច្រើនដងអត់ហ៎មានដឹងខ្លួនឯងព្រិចច្រើនដងអត់ដឹងដែរខាងណែព្រិចដែរខាងនេះគាត់ព្រិចមែនតែគាត់ព្រិចតិចអើវាភ្នែកមើលសឹងមិនដឹងតែខាងនេះព្រិចម្ដងម្ដងព្រិចយកហ្មងព្រិចយកឡើងដល់ចាប់មើលឃើញឡើងច្បាស់ហ្មងប៉ុន្តែបន្ទាប់ពីក្រោយការគណៈកម្មការរបស់យើងត្រួតពិនិត្យគាត់បានជម្រាបជូនថាការព្រិចភ្នែកអ្នកទាំងអស់គ្នាគឺព្រិចដូចគ្នាប៉ុន្តែមួយព្រិចបានតិចមួយព្រិចបានច្រើនដូច្នេះយើងឲ្យបន្ទុអ្នកដែលព្រិចបានតិចជាងក្រុមបកក្រហមនៅក្នុងការប្រើពេលវេលាសម្លឹងមុខដាក់គ្នាដោយមិនការមិនមានការប្រពេចភ្នែកប៉ុន្តែគឺប្រពេចភ្នែកចំនួន10ដងតំដងដល់ឈ្នះបងតំដងប្រហែលគាត់ណាចាឥឡូវយើងចង់ដឹងខាងក្រុមពសតើប្រពេចភ្នែកចំនួនប្រមាណដងកណាប្រពេចច្រើនជាងគេដឹងតាចាញ់គេណាបើប្រពេចតិចជាងគេដល់ឈ្នះខាងក្រុមពសប្រពេចភ្នែកចំនួន11ដងឈ្នះហើយឈ្នះហើយឈ្នះហើយអូយសោកស្ដាយសោកស្ដាយសោកស្ដាយអូខេគាត់ទៅទៅទៅអូយអ្នកមកមកញ៉ាំបងញ៉ាំសុំជួយមួយជីជីគូកណាតែស្បាយអស់មែនស្មាតែស្បាយមែនបាទអើយថាឈ្នះឈ្នះហើយញាក់ភ្នែកអើយថាពីញាក់ភ្នែកគេតឲ្យ2ដងតោឥឡូវចាំតទៀតបណ្ដាខ្ញុំសុំប្រកួតមេក្រុមមួយមេក្រុមបានតាអូនប្រកួតចាគាត់អាបងរាប់មករាប់រាប់រាប់អូផលទៀតហ៎លត់ហ្នឹងតែប៉ុតអានឹងបកមកខាងអូខេតបងសុំសុំមកឲ្យសុំមកដៅមួយសិនចាប់ដំជិះនេះជិះនេះតែឈ្នះតែខ្ញុំបានមុនចាអូខេទោះបីយ៉ាងណាក៏ដោយចាគឺក្រុមបោះសនៅតែមានឱកាសបន្តការប្រកួតយកលុយនៅហ្គេមទី3របស់យើងឲ្យបានណាអូខេចាកុំភ្លេចចាញ់តែមួយទេណាសួរដល់កុំភ្លេចហើយគេឈ្នះវិញគេសួរអូនចាអរគុណអបអរសាទរចំពោះក្រុមពណ៌ក្រហមនៅក្នុងហ្គេមទី2នេះបានទទួលថវិកាចំនួន500,000រៀលទៀតចាយើងចង់ដឹងថាតើនៅក្នុងហ្គេមទី3ក្រុមមួយណាបានទទួលថវិកាបន្តទៀតអញ្ញាតសម្រាប់មួយផ្លេសិនជួបគ្នាវគ្គក្រោយបន្តទៀត
រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចាសូមអរគុណសូមអរគុណត្រឡប់មកកាន់កម្មវិធី Eragold Family Challenge ចាលោកអ្នកជាទីគោរពនិងជាទីមេត្រីចាភាពស្វិតស្វាញកាន់តែក្រៅកកុកមែនតែនហើយហើយក៏ដូចជាភាពតានតឹងរបស់ក្រុមសក្រុមបសកាន់តែតានតឹងខ្លាំងទៅហើយព្រោះថា2ហ្គេមហើយដែលយើងរបូតបាត់មិនមានឱកាសតតែសោះឥឡូវយើងនឹងចូលដល់ហ្គេមទី3ចា៎ថាតើក្រុមបសមានឱកាសដែរឬទេបន្តិចទៀតលោកអ្នកនឹងរំជើបរំជួលជាមួយទាំងពីរក្រុមនេះថាតើមានហ្គេមអ្វីដែលត្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការប្រកួតអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនេះកម្មវិធីប្រចាំមុខរបស់យើងពី Eragold ចា៎ទឹកសណ្តែកធម្មជាតិ Eragold ល្អសម្រាប់រាងកាយអ្នកចាប់បងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងពីហ្គេមទី3របស់យើងបាទបងរីឯក្រុមពណ៌ក្រហមដឹងរីករាយស្រស់ស្រាយដូចពណ៌ក្រហមអញ្ចឹងព្រោះតែយើងបានឈ្នះនាំមុខពីហ្គេមហើយបាទយើងគ្រាន់តែមើលតើអាយយើងដឹងតែឈ្នះហើយបងលោកគ្រូបងលោកគ្រូតើតាមម្ដងបាទចាធម្មតាអ្នកឈ្នះមានកម្លាំងចិត្តខ្លាំងហើយរីឯអ្នកចាញ់គាត់រៀងខ្សោយកម្លាំងចិត្តប៉ុន្តែកុំអស់សង្ឃឹមចានៅមានហ្គេមទី3ហ្គេមទី4ហ្គេមទី5យើងនៅតែដណ្ដើមយកថវិកាទាំងអស់នឹងបានចា៎ឥឡូវគេនាំមុខបានពីហ្គេមហើយហ្គេមទី3នេះអូនឯងត្រូវតែនាំមុខម្ដងចា៎បងណាចា៎ធ្វើបានចា៎សោយមែនអូនចា៎បងអូចា៎អឺអ្នកដែលត្រូវលេងហ្គេមទី3ចាសសូមអញ្ជើញកោឆ្នាំឥឡូវមុននឹងយើងចូលដល់ចាអរគុណមុននឹងចូលដល់ការប្រកួតនៃហ្គេមទី3របស់យើងចាសូមអញ្ជើញទទួលទស្សនានៅលក្ខន្តិកៈជាមុនសិនហ្គេមតម្រៀបក្រុមលោកឡាបេក្ខជនត្រូវតម្រៀបក្រុមលោកឡាលើឈើដែលខាន់នឹងមាត់ឲ្យបានចំនួន2ជួរដោយក្នុងមួយជួរតម្រូវឲ្យមានចំនួន5ក្រុមលក្ខណ្ឌបេក្ខជនត្រូវតម្រៀបក្រុមលោកឡាបន្តពីលើគ្នានៅលើបន្ទះឈើឲ្យបាន5ក្រុមក្នុងមួយជួររយៈពេល2នាទីក្រុមណាដែលធ្វើបានលឿនឬគ្រប់ចំនួនក្នុងរយៈពេលខ្លីជាងនោះចាត់ទុកជាអ្នកឈ្នះបងទាំងពីរបានឃើញអំពីលក្ខន្តិកៈរបស់យើងហើយចាចាសេនិចចាហាក់ដូចស៊ីរៀលមកសេនិចចាញ់ហើយសេនិចហើយស៊ូស៊ូអនុវត្តមុនគេមែនអត់ចាឱកាសរបស់យើងនេះចាធ្វើឲ្យបានណាចាបងលក្ខន្តិកៈរបស់យើងដឹងហើយណាចាចាអូខេโอเคเตรียมบองรับจูน3 2 1จับดาสอจังสอเล็กกุมยอได้อึกุมยอ11เล็ก11 1อึโอ้ยอยน่อเล็กเล็กๆๆเล็กเลื่อนเอาต่อมาเล็กเล็กเลื่อนเอาเล็กเล็กเลื่อนเอาเล็กเลื่อนจ้องกระบายตุ้นเตะเล็กเลื่อนเลื่อนเล็กเล็กเลื่อนเอาเลื่อนโอ้ยอยยอยยอยเล็กสกิปเล็กเล็กដកទៀតម្ដងទៀតដកទៀតយើងនឹងកុំទីកុំឲ្យដាក់ចុងពេកយកដាក់មកក្តារតិចទៅដាក់មកក្តារតិចទៅណងណងណងអូខេអូខេសោចាញ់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 យោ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 តាទៀតចាញ់តោចាញ់តោចាញ់អូមេយូអូនទៅមកអូនឯងអូន5មក4អូនស្មាក់ស្មារតារំអូនទៅសតមួយទៀតណាស្មាក់ស្មារតារំអូស្ងៀមស្ងៀមស្ងៀមស្មាក់ស្មារតារំស្ងៀម1 2 3 3អូខេអូ
โหนี่คือเจียววิญญาสามุยคือดำเรอไอเป็กกระจนเปียมเชอกระเรมไก่ให้ดักกรอบหลกละกรุดเลือกนี้ไอบานปรามกรอบอันนี้เพียยิมตะบงเพื่อเติมมันรุ่ยเตก็ปันแต่อันนี้เพียยิมเลือกตีปีนี้บานมาจูรุ่ยหายสมังสมาร์ทอารมณ์ระบอกล้วนดักไอบานมาจูเตี้ยไอบานจำนวนปรามกรอบหลกละไอ้ยาเมื่อแกวนิดดาสตุนระบำเนียงเปนี่คลายเตอร์จีดกรอบนี่ไปโจ๊กนี่ไปไปยังนะเพื่อบ้านเราเมนเทนทเวจับจับบุญนิตีปอนซอมินเปเวลีซอสายสับประมวยวินิตีเตียนโอเคนายครัมกระห้องเอาได้เคยปีสมัติเพศระบำเกย์หายเกย์เทเวบานดับหายเกย์ซอลเปเวลีระบำเกย์เตียนนะอ๋อไปไปกําลังพร้อมยกหลังชัดมุ้ยซั่นจ้าๆโอเคบ่เพิ่งติ๊กๆมานี่แกชนะเมาชนะเมาทําไปยกกําลังชนะโอเคออนไปเช่าข้างนี้ซั่นซอหลังประมวลรอมประมวลธรรมกุลคล่องคลื่นរបស់ខ្លួនឯងស្មងស្មាត់កំអត់តាន់ទេចាប់ដើមត្រៀមសិនត្រៀមសិន3 2 1ចាប់ដើម1 1អូន1 1ប្រាដៃដងមួយតិចអូនតិចអូនបាយបញ្ញាពេបាយបញ្ញាពេបាយបញ្ញាពេអូនសោះមកច្រើនណាមួយមួយអត់ណោអត់អត់អត់ឲ្យយកដៃទប់ទេអត់ឲ្យអត់ឲ្យយកដៃទប់ទេមួយមួយអូនអីសោះមកច្រើនណាអូនអូយញ៉ាំបាត់ទៅណាមកញ៉ាំមួយមួយញ៉ាំទេចាំចាំសោះហើយសោះហើយណាមួយទៀតអត់មួយពីរបីតទៀតមួយមួយអូនមួយមួយរាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នក1 1អូន1 1អូខេ4โอเค1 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 1យើងមើលក្រុមអាវក្រហមព្យាយាមតម្រៀបគ្រប់លុកលាក់វិញម្ដងកញ្ញាអាវក្រហមម្នាក់នេះកំពុងតែស្មឹងស្មាតស្មារតីរបស់ខ្លួនហើយត្រួតគ្រប់លុកលាក់ជួរទី1ឲ្យបាន5ឃើញថា1ល្អណាស់ចាប់ដើមនៅជួរទី2អីយ៉ាដូចជាមិនមានឱកាសល្អតទៅសោះទួលទៅហើយក៏ប៉ុន្តែមិនអីទេនៅសល់ពេលវេលាច្រើនទៀតអញ្ចឹងព្យាយាមដាក់ម្សាទៀត5គ្រាប់បានមួយជួរ5គ្រាប់បាន2ជួរអូហូធ្វើបានសម្រេចដូចអានិចដែរចាឥឡូវនេះការប្រកួតរវាងក្រុមទាំងពីរចាដាក់គ្រាប់លុកលាក់នៅលើឈើគឺការធ្វើបានដូចគ្នាញ័រដៃចឹងអូនប៉ុន្តែក្រុមពសចាគាត់ប្រើពេលវេលានៅសល់វិនាទីគឺចំនួន46វិនាទីចាហើយតែមួយរីឯក្រុមពណ៌ក្រហមនៅសល់ចំនួន53វិនាទីញ៉ាំអូនញ៉ាំទៅកម្លាំងទោះបីជាចាញ់ក៏យើងទៅកម្លាំងឥឡូវនេះយើងរកឃើញអ្នកដែលបានទទួលចាជោគជ័យនៅក្នុងហ្គេមទី3នេះចាក្រុមពកក្រហមបានទទួលថវិកា500,000រៀលបន្ថែមលើនោះទៀតចារីឯក្រុមពសគឺបាន0រៀលហូអីមួយកម្លាំងចា
ายจังเลยสบายจังลังนะเอ้ยทำไมที่เนี่ยโอน่าบออะไรบอมดังช่วยคนไหนดอกระเบียบนะบอมคอมสบายจัดจุนนู่นคนไหนจุนนู่นอ๋อได้เหมือนของกันนะมองของกันตัดเฉยๆเฉยๆบ้องคอมสับแผลเท่าไหนดำมากรุ๊ติกมากก็ไปทางช่องไปวิทยาลัยจับเอาให้ไม่ปลังยังได้แต่หมวยไหมหมวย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 บ้องดาเลิกตักจัดบ้องบ้าปรับวิธีซะให้ไอ้บ้านเฉยๆเหมือนอาชีพบ้านอ่ะโอ้สมโตไงนั่งคู่กันดาวบ้องโอเคอะไรตัวไปยังนากระไดจากกรมซอกอดมันบานปันตุมันบันทักวิกาต่อแต่สักดาวิบันท้ายกดนังเมียนออกกะบันตอในการเล่นโจดอเกมตีบุญบันตอเตียนจ้าเนี่ยได้เตรียมเล่นดังออกนี้จ้าโซมันเจนจ้าปีเนี้ยจ้าเนี่ยเนี่ยยังมาประดองกำลังจัดนานาไงประดองกำลังจัดมันจะมาประดองกำลังจัดเลยเกมตีบุญดอกบอลจึงวิ่งให้ทักการเล่นไปบ้ามาดองมันติดมาดองมันติดมาดองมันติดอาติดติดยื่นเติมซ่อมอันนึงให้จ้าจุงการไปคลาอาติดนั่งตัวตัวอัดบ้านในเลียนอัดเชียบไปชนะหาบ่าเวงจ้าดีอ่านจังนะโอเคจ้าแล้วน้ำมันโจดอกาประกวดตุสนาในแหลกขันติกะจีมุนสันเกมบ้าบ้าโจจังเอสมัยจักรีมวยเติ้งบ้าบ้าไอโจจังเอแล้วสมัยจักรีปีจะเนตตูจำตรองยกบ้าแหลกขันสมัยจักรีปีเหมือนอันยันอัปราดายเชี่ยจำนวยกำลังไปตรองยกบ้านนู้ตีปนต้มมึงไตรตู้จังเอได้เมียนบ้าเยอะแต่ดันในขนมกระตอได้ในตีตังมาข้างตีนบ้านและเทะหรือลองจังจันตุกเจโมแค่ระยะไปปีในตีกรมนาบ่เนื่องจากจูนบาลบานจานจีนนู้จันตุกเจเนชเนียเนี่ยน้ำเนี่ยจับดามอันวอดมนเอาข้างไหนมนจอดไอ้ข้างไหนเตี้ยได้ข้างมนยมไหนนั่งอ่ะแล้วเตี้ยได้เอาแต่ยมข้างมนแน่แต่ไอ้เนี่ยข้างแต่แล้วแช่แต่มาลองนี่ยมส้มปลาหมอไอ้สมาร์ทเพียร์โอเคนั่งปลาปลาเนี่ยนะเนี่ยนะเนี่ยนะจังเนี่ยนะเอาเด้เนี่ยนะจังนั่งเล่นมนท่าไรอ๋อเนี่ยจังเนี่ยจังนะเนี่ยจังเล่นมนนั่งเนี่ยจังเล่นมนเออขอโอ้นไม่กลับบ้านได้บ้างเนี่ยจังเล่นมนนะโอเคดองดองบ้องจังมาดองไอ้แน่จังเล่นมุนมวยบ้องหนักใบจ้องจับปลาอ๋อมวยปีเฮ้ยกลอนแต่เมื่อแต่ปนลังหัวยืงดังได้แน่จังเล่นมุนเลียดโอเคบ้องสันนี้เชื่อจังเนี่ยจังโอเคในซูซูในซูซูโอ้ยขยมตูเอ๋นะตูเอาจอบสันจ้าได้จอบเอาเงียบมาเอาเมียนลำลังไอ้โอนะโอเคโอนไอ้เมียนลำลังคลุนไอ้สันมันบ้องจับดำรอโอ้ยกลุ่มยอเชิงโอ้ยนี่นี่นี่ยอเชิงไอ้โอ้ยมวยหอมบีไปจับดำยอในเยอะยอរាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់
ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរីអ៊ីឡែនប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចំវិញ្ញាសាមួយនេះប្លែកទៀតហើយហើយអ្នកណាគេនឹងធ្វើបាបអនិច្ចរបស់ខ្ញុំឲ្យទូលចេជញ្ជូនបាល់ហ្នឹងយ៉ាងណាក៏ដោយឯតែគេជាស្រីស្អាតធ្វើអីក៏ស្អាតដាក់បាល់មកពីលើមុខក៏នៅតែស្អាតជញ្ជូនបាល់យកទៅដាក់ទៅក្នុងកង់ឡានលើបឡើងមុខក៏នៅតែស្អាតទៀតពីភាសាស្រស់ខ្លួនខំមែនតើគិតទៅនឹងមនុស្សយើងណោះតែតែគ្នាជាស្រីស្អាតហ្នឹងចង់ធ្វើបាបគ្នាទៀតអើកបតាយ៉ាងណាក៏គេត្រមត្រមទៅដើម្បីជិះជំនាញមិននេះទៅឥឡូវនេះយើងរកឃើញថាក្រុមបសសំតោការជញ្ជូនបាល់បានតែចំនួន3បាល់តែប៉ុណ្ណោះអូខេឥឡូវយើងចូលដល់ក្រុមបោះក្រហមវិញណាអូខេតោះអូនចូលកន្លែងរបស់យើងអូខេបងរាប់ជូនខាច់ចែទៅមុខតិចតែតែ3 2 1ចាប់ដល់โอเคโอเคดอลไอ้ดอลไอ้จ๊ะจ๊ะบาโจ๊ะจ๊ะบาโจ๊ะจ๊ะบาโจ๊ะโอเคเอาเลื่อนเลื่อนล้างอ้นเลื่อนเลื่อนมวยอ้นตบจังเอสูบูลโอเคដល់វិញក្រុមអាវក្រហមវិញម្ដងវគ្គទូចង្អេរចញ្ជូនបាល់ដូចគ្នាមើលទៅអាយទូនេះគឺសហការគ្នាបានល្អជាពិសេសគឺគេអ្នកបោះបាល់ចូលចង្អេរធ្វើយ៉ាងណាកុំឲ្យបាល់ឡងចេញទៅខាងក្រៅដូច្នេះអ្នកទូចង្អេរចញ្ជូនបាល់ក៏ងាយស្រួលក្នុងការយកបាល់ទៅដាក់ចូលទៅក្នុងសបកកង់ឡានផងដែរយីមើលកូនគេណោះក្រៅតាពីរូបសម្បត្តិស្រស់ស្អាតហើយគឺមានភាពស្ពឹងស្វាតថែមទៀតផងក្រុមប៉ក្រហមចាគឺបានកប់បាល់មិនកប់បាល់ទេចាជញ្ជូនបាល់បានចំនួន4បាល់ចាយើងលើសគ្នាតែ1បាល់តែប៉ុណ្ណោះដោយបងប្រាប់ហើយថាទោះបីជាយ៉ាងណាក្តីលើសតែមួយគឺដឹងតែគេឈ្នះហើយអូយសោកស្ដាយយល់ទេនិយាយមកចាឥឡូវនេះយើងរកឃើញនៅក្នុងវគ្គនេះអ្នកដែលបានទទួលពិន្ទុហ
ើយនឹងអ្នកដែលបានទទួលលុយបន្ថែមគឺក្រុមក្រហមចំនួន500,000រៀលបន្ថែមទៀតចារីឯក្រុមពសបានទទួល0រៀលខ្ញុំយកមកខ្ញុំឯណាលេងនឹងតុកទេអត់ធ្វើការណាអត់ធ្វើការណាអត់ធ្វើការចាំមកអត់ទៅរកខ្ញុំយកអត់ធ្វើការណាមិនមែនណៃអោបងឆ្លងឆ្លងឆ្លងអត់ធ្វើការខ្ញុំមិនលេងអើយគឺជាសូទី1ឯនេះអូនចាំមកបងដែរខ្ញុំអរគុណបងដែលលើកទឹកចិត្តអូនហើយគឺជាសូទី1ឯដែល4ហ្គេមអូនឯងមិនឈ្នះសោះនេះចាបងថាអាសនៈបងមិនខ្ញុំថាឲ្យគាត់ម្នាក់មើលទៅឯងឥឡូវពុកម៉ែបងប្អូនម៉ាក់ម៉ាក់សុំម្នាក់មើលអាសនៈសុំម្នាក់មើលទៅអូខេចាទោះបីយ៉ាងណាក៏ដោយក៏អូនឯងនៅតែមានឱកាសបន្តការប្រកួតនៅសល់មួយហ្គេមទៀតឱកាសទៀតឯងបងមានឱកាសទៀតសុំ4ហ្គេមហើយបងឲ្យបើថាគេមួយនៅមុខចាស់បងណែតាមគេ3តាមអត់តនឥឡូវបាន4ឥឡូវសល់តែ1ចុងក្រោយទៀតទេចាបងចានេះយីបងញាក់ភ្នែកអត់ខោឲ្យអូនហើយបងនៅក្នុងហ្គេមទី1ហ្គេមទី2ហ្គេមទី3ហ្គេមទី4គឺការលេងគឺយើងម្នាក់ម្ដងម្នាក់ម្ដងហ្គេមទី4យើងលេងជាគូតែនេះគឺជាហ្គេមចុងក្រោយសម្រាប់ក្រុមបសរដែលយើងទាំងពីរក្រុមត្រូវលេងជាមួយគ្នាគឺលេងទាំង3នាក់តែម្ដងចា៎ចា៎យើងបានដឹងអំពីលក្ខណ្ឌតិកៈរបស់យើងហើយឥឡូវនេះយើងចាប់ផ្ដើមរៀបចំសម្ភារៈដើម្បីចូលប្រកួតនៃហ្គេមទី5របស់យើងហ្គេមចិញ្ចូនកៅស៊ូបាញ់កញ្ជុំទាំង3នាក់ត្រូវឆ្កែយកកៅស៊ូកងបន្តគ្នាដោយប្រើតយោខណ្ឌនមន់ដើម្បីយកកៅស៊ូទៅដាក់នៅទីតាំងម្ខាងទៀតលក្ខខណ្ឌបាញ់កញ្ជុំមានសិទ្ធិឆ្កែយកកៅស៊ូម្ដងមួយប៉ុណ្ណោះនឹងមិនអនុញ្ញាតឲ្យប្រើដៃជាចំនួននោះទេរយៈពេល2នាទីក្រុមណាកញ្ជុំបានច្រើនជាងចាត់ទុកជាអ្នកឈ្នះចាអំបីនេះយើងក៏បានឃើញអំពីលក្ខខណ្ឌតិកៈរបស់យើងហើយឃើញទេណាចាបងបើសិនជាធ្វើអត់ការទុកបងចូលធ្វើជំនួសចាបងបងអាចចូលធ្វើជំនួសបានបើសិនជាគេឲ្យបងលេងអូខេឥឡូវអ្នកណាគេជាអ្នកអនុវត្តមុនខ្ញុំដឹងវិញខ្ញុំដល់អត្តភាពឲ្យនិចនិចត្រៀម5 4 5ចាប់ដើមពេលវេលារយៈពេល2នាទីអូញ័រញ័រសអើយចាញ់ចាញ់សអើយសអើយអត់មកតតទៀតលើឡើងជួយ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 មិញញ៉អើយអូនឡើងញ៉អើយតាញ៉អើយអើយញ៉អើយអូខេអូខេសអចាញ់សអចាញ់សអចាញ់អូខេអូខេតបយកទៀតលឿនលើឡើងលើឡើងអូនលើឡើងអត់លឿនតិចអូខេលឿនលឿនលឿនយកតែមួយអូខេអូខេដាក់អូញ៉អើយអូអូអូខេអូខេតអូនឯងហូតខ្លួនចាញ់ខោអូខេអូខេលឿនលឿនអើយអូខេអូខេហូតខ្លួនចាញ់ផងអូខេណាងអូខេឲ្យលឿនទីណងទីទៀតប្រើលឿនឲ្យលឿនជាងណាងលឿនឡើងមកឲ្យលឿនទីណងទីទៀតប្រើលឿនឲ្យលឿនជាងណាងលឿនឡើងមកអូខេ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 រាងកាយល្អស្រស់ថ្លាបានមកពីអវ័យដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកឬក៏បងទៅចង់វិញមើលអូខេចង់ផលិតកដាលបាទចង់ផលិតកដាលបងទៅចង់វិញព្រោះជាងគាត់តែអូខេតាំងពីពួកបងមានអារម្មណ៍បងប្រើល្មើនឲ្យបានលឿនជាងនឹងតិចទៀតអូននៅលើឡើងនៅឡើងនៅឡើងនៅឡើងអូនឹងចាក់អាក្រមក្រមចាក់វាអូនឡើងមួយអូខេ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 ទៅឡើងតនេះហូតទៅបញ្ញត្តិលឿនឲ្យឲ្យវាចូលជ្រៅតិចអូនឲ្យវាឲ្យវាចូលជ្រៅក្នុងស្ទូឌីយោណៃតិចអូខេកុំឲ្យវាទម្លាក់ហ្នឹងអូខេមកហើយអូខេនៅឡើង20ដកដកអូខេលឿនអូខេអូខេអូខេយ៉ាប់ទៅលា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 យអូខេអូខេអានទៅឡើងអានទៅឡើងលើកកំឡៃមីបើទៅឡើងទៅឡើងបន្តនៅខាងនេះណាស់អូខេទៅឡើង
ơi. Bà ơi. Ôi, mình đi đâu được. Lượt không? Lượt. Ta mùi ơi, ta mùi. Ôi, chanh ơi. Cho mùi ơi, យើងមើលរូបភាពផ្សារឡើងវិញស្ដីពីការចិញ្ចឹមកស៊ូដាក់នៅក្នុងកែវដែលអាចប្រើដៃបាននោះទេក្រុមអៅសបានបង្ហាញអំពីជំនាញរបស់ខ្លួនក្នុងការបៀមយោចិញ្ចឹមកស៊ូបែបនេះហើយមើលទៅបេក្ខជនដែលឈរនៅក្តារគេនោះដូចជាចំណេញមែនទែនពីព្រោះថានៅខាងមុខក៏ស្រីស្អាតនៅខាងក្រោយខ្លួនក៏ជាអនិច្ចតែជាស្រីស្អាតឃើញបែបនេះធ្វើឲ្យខ្ញុំអាចអ្នកបញ្ចូលសលេងចង់លេងដែរក៏ប៉ុន្តែអនិច្ចខាងណាបានមកទៀតអូខេ1អូនសុំជើកមកណែទេអូខេ2 5 4 5 6 7កៅស៊ូកោតបាយកោតទៅដល់8តាដល់8ដូច្នេះយើងកុំអាតន់អហើយក៏យើងកុំអាតន់អាប់ហើយអនឹងភ័យកុំអាតន់មិនប្រកាសថាក្រមពណ៌ក្រហមអាចធ្វើបានលើយើងហើយមិនប្រកាសថាក្រមពណ៌ក្រហមអាចចាញ់យើងបានដែរអូខេត្រៀមបាយអូមការព្យាយាមជញ្ជូនកស៊ូដោយក្រុមអៅក្រហមហើយសារតែបានរៀនសូត្រពីក្រុមអៅសហើយនោះក្រុមមួយនេះគឺធ្វើបានយ៉ាងល្អក្នុងការបដាក់នេះជញ្ជូនកស៊ូដូច្នេះមើលទៅมันមានបញ្ហាអ្វីទេកើតតែពីសយោពីចាក់នេះតែប៉ុណ្ណោះដោយសារតែសហការគ្នាបានយ៉ាងល្អនេះហើយគឺធ្វើឲ្យការជញ្ជូនកស៊ូរបស់ក្រុមអៅក្រហមអាចទទួលបានជោគជ័យលើក្រុមអៅសម្សាទៀតថាបានអូខេឥឡូវយើងរាប់ចំនួន1ខ្ញុំអង្គចេះតើ2 3 4 6 5 6ដូចគ្នាមែន7ចាលោកអ្នកជាទីគោរពនិងជាទីមេត្រីលោកអ្នកប្រកាសជាឆ្ងល់ថាទាំង2ក្រុមការជញ្ជូនកស៊ូបាន7ដូចគ្នាប៉ុន្តែដាច់ខាតត្រូវតែមានអ្នកឈ្នះมันអាចស្មើគ្នាបានទេដោយតែយើងបានជម្រាបជូនថាការធ្វើជ
ញ្ជូនកស៊ូនេះធ្វើអ្វីក៏ដោយក្នុងរយៈពេល2នាទីក៏ប៉ិតមែនប៉ុន្តែគេរាប់តាំងពីវិនាទីរាប់តាំងពីវិនាទីការដំណើររបស់យើងធ្វើម៉េចឲ្យលឿនធ្វើម៉េចឲ្យលឿនការដឹកជញ្ជូនពីម៉ាកស៊ូទៅម៉ាកស៊ូធ្វើម៉េចឲ្យលឿនបាទអូខេចាទោះបីជា30សេកិនក៏ដោយក៏គេអាចមានសិទ្ធិនៅក្នុងការឈ្នះដែរដូច្នេះយើងនឹងរកឃើញអ្នកដែលឈ្នះនៅក្នុងហ្គេមទី5នេះចាគឺក្រុមប្រសាការជញ្ជូនកស៊ូចុងក្រោយគឺសល់ពេលវេលាចំនួន20វិនាទីចារីឯក្រុមប៉ក្រហមការជញ្ជូនកស៊ូចុងក្រោយទី7គឺសល់ពេលវេលាចំនួន12វិនាទីដូច្នេះតើអ្នកណាជាអ្នកឈ្នះនៅក្នុងហ្គេមទី5ទឹកប្រាក់500,000រៀលបានទៅលើក្រុមបោះសោហេអូខ្ញុំពិតជាអត់ចិត្តទៅបងថ្ងៃក្រោយខ្ញុំគប់តឲ្យគេអូខេឥឡូវយើងរកឃើញហើយនៅក្នុងវគ្គនេះតែទោះបីយ៉ាងណាក៏ដោយក្រុមប៉ក្រហមគាត់នៅតែរក្សាទឹកប្រាក់របស់គាត់ចំនួន2លានរៀលដដែលរីឯក្រុមប៉ក្រហមនៅក្នុងវគ្គនេះគឺបានទទួលសតរៀលពីមិនបន្តលើទៅបងបើកភ្លើងមិនយកបងឈរលើចាំឲ្យគេថាពេលយើងបានសូនរៀលយើងសោកសៅអូចាំបងខ្ញុំថាខ្ញុំថា100,000បងបើកភ្លើងខ្ញុំវិញមកបាទតែទោះបីយ៉ាងណាក៏ដោយចាក្រុមប៉ក្រហមនៅតែរក្សាទឹកប្រាក់របស់គាត់ចំនួន2លានរៀលដដែលចាគួរឲ្យសោកស្ដាយក្រុមប៉សនៅក្នុងពេលនេះយើងអស់ឱកាសហើយអូកាសទៅប្រគួតឯលេងអស់ហើយអូនអស់ហើយបងបងតតាំងខ្លួនឯងទៅលេងរួចហើយអូនចាំទៅបងម៉ាក់កប់ហៅទៅទៀងហើយដល់មកអូនចាំថឹងហ្នឹងអីបងក៏អត់ហ៊ានខ្វាត់ទៀតទេខ្លួនឯងអាចទៅបានហើយអូចាអូខេអូនចុងក្រោយមានអ្វី5ញ៉ាចាសសំជើញចាសសម្រាប់អ្នកខ្ញុំផ្ទាល់ក៏ដូចជាតំណាងឲ្យក្រុមខាងសចាសបងអរគុណច្រើនដល់ MyTV ដែលបានបង្កើតហ្គេមដ៏សប្បាយសប្បាយចាសឈ្មោះថា Eragold Family Talent ហើយមានអារម្មណ៍ថារំភើបមែនតើសប្បាយចិត្តព្រោះថាកម្មវិធីនេះប្លែកហើយបានចង់ជួបបងអីអូចង់ជួបបងតែមិនគួរណាចាញ់ស្អីអត់ទេបងអត់អីទេបានជួបបងហ្នឹងឯងមិនបានឈ្នះមកកើតទេតែអត់ទៀតចាអរគុណច្រើនមែនតើមកដែលបានផ្តល់ឱកាសឲ្យពួកយើងទាំងអស់គ្នាមកលេងហ្គេមសប្បាយសប្បាយហើយទោះបីជាចាញ់ឬក៏ឈ្នះក៏ដោយបងគាត់ដែរជាការលេងសប្បាយសើចកំសាន្តតែបើថាឈ្នះក៏បានលុយច្រើនតែបើថាចាញ់ក៏បានលុយចាត្រូវហើយឥឡូវពួកយើងអាចជាមិត្តភាពនឹងគ្នាវិញឯណាអំបញ្មិញនេះអត់ជាមិត្តភាពគេអូយបងសាននេះមកតាភាពគ្នាវិញហើយឥឡូវទៅទូឯងនៅតែ slot boat ដដែលអូខេអូនអរគុណច្រើនឱកាសក្រោយជួបគ្នាទៀតណាជូនពរឲ្យជោគជ័យការងារខាងផ្នែកវិស័យសិល្បៈអូនទាំង3ណាអូខេអរគុណបាយបាយអរគុណអរគុណបាយបាយអូយដាក់ភ្លេងទៀតដាក់ទៅភ្លេងភ្លេងភ្លេងនេះភ្លេងដេញហ្មងភ្លេងណាភ្លេងដេញថាអូនអ្នកឯងចាញ់ទៅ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 លឿនអូខេឥឡូវយើងនៅសល់វគ្គចុងក្រោយមួយទៀតអត់មានអ្នកណាប្រកួតទេបាទបងចាសម្រាប់ក្រុមបងប្អូនគឺសហការគ្នានៅក្នុងការធ្វើបងធ្វើយ៉ាងម៉េចឲ្យបានទទួលជោគជ័យនៅក្នុងវគ្គមួយទៀតណាជួបគ្នានៅក្នុងវគ្គក្រោយនៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនរាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Island ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកត្រឡប់មកកាន់កម្មវិធី Eragold Family Challenge ចា៎នេះគឺជាវគ្គបញ្ចប់នៃកម្មវិធីរបស់យើងហើយឱកាសដែលក្រុមក្រហមរបស់យើងត្រូវបង្ហាញ
ឲ្យអស់ពីសមត្ថភាពហ្គេមបញ្ចប់នៃកម្មវិធីរបស់យើងតែម្ដងថាតើរង្វាន់ធំទឹកប្រាក់1គុណនឹង2ក្រុមពណ៌ក្រហមអាចយកជ័យជំនះបានដែរឬទេអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីរបស់យើងពី Eragold ទឹកសណ្ដែកធម្មជាតិ Eragold ចាល្អសម្រាប់រាងកាយរបស់លោកអ្នកចាឥឡូវនេះក្រុមពណ៌ក្រហមសូមអញ្ជើញមកទីនេះមក5ហ្គេមកន្លងមកគឺយើងមានគូប្រកួតបាទបងតែវគ្គនេះលែងមានគូប្រកួតដែរបាទប្រកួតជាមួយលុយវិញអូនប្រកួតជាមួយលុយវិញបើសិនជាប្រកួតមួយលុយអត់បានទេបានន័យថាលុយយកត្រឡប់ទៅវិញបាទបងហើយបើប្រកួតបានយើងបានលុយបានលុយចាឥឡូវបងជម្រាបជូនតកតងទៅនឹងលក្ខន្តិកៈរបស់យើងនីមួយនីមួយសូមប្រកាសជូនលក្ខខណ្ឌសម្រាប់ហ្គេមចុងក្រោយរបស់យើងជម្រើសទី1លេងដោយមិនបាច់ភ្នាល់ដើម្បីរក្សាទឹកប្រាក់ដែលមាននៅក្នុងដៃជម្រើសទី2លេងដោយភ្នាល់យកទឹកប្រាក់គុណនឹង2ស្មើនឹង4លានរៀលប៉ុន្តែបើចាញ់ត្រូវកាត់ទឹកប្រាក់ពាក់កណ្ដាលសល់តែ1លានរៀលតែប៉ុណ្ណោះជម្រើសទី3លេងដោយភ្នាល់យករង្វាន់ធំគឺទូរទស្សន៍65អិញដែលមានតម្លៃ5លានរៀលប៉ុន្តែបើចាញ់ទទួលបានទឹកប្រាក់ត្រឹមតែ 1/3 នៃទឹកប្រាក់ដែលឈ្នះកាលពីវគ្គមុនតែប៉ុណ្ណោះគឺទឹកប្រាក់660,000រៀលបន្តិចទៀតបងនឹងឲ្យអូនជ្រើសរើសលក្ខខណ្ឌនីមួយនីមួយដែរបងជម្រាបជូនតាបងមិនមែនទេឥឡូវក្នុងពេលនេះសូមអញ្ជើញទទួលទស្សនានៅលក្ខខណ្ឌនៃហ្គេមរបស់យើងជាមុនសិនចាសសូមអញ្ជើញហ្គេមក្រឡោះកៅកុបបេងប៉ុងសមាជិកទាំង3នាក់ត្រូវក្រឡោះកៅឲ្យផ្ងាមួនរួចបន្តគប់ពេញប៉ុងឲ្យចូលទៅក្នុងកៅម្ដងម្នាក់ម្ដងម្នាក់លក្ខខណ្ឌបេក្ខជនទី1ត្រូវក្រឡោះកៅឲ្យផ្ងានិងគប់ពេញប៉ុងឲ្យចូលទៅក្នុងកៅជាមុនសិនទើបមានសិទ្ធិបន្តទៅបេក្ខជនបន្តទៀតរយៈពេល2នាទី30វិនាទីបេក្ខជនត្រូវធ្វើឲ្យជោគជ័យគ្រប់ចំនួន6កៅមុនឬតាន់ពេលទើបចាត់ទុកជាអ្នកឈ្នះបងមានពេលវេលា1នាទីដើម្បីឲ្យបងអូនសម្រេចចិត្តថាលេងឬក៏មិនលេងបើសិនជាបងអូនមិនចង់លេងទេបងអូនអាចមានសិទ្ធិសម្រាប់ចិត្តថាបញ្ចប់ខ្ញុំអត់បន្តការប្រកួតទេខ្ញុំសូមយកតែថវិកា2លាននេះត្រឡប់ទៅផ្ទះខ្ញុំអត់បន្តការប្រកួតទេបាទបងដូច្នេះបងអូនត្រូវការសម្រាប់ចិត្តថាលេងឬក៏មិនលេងបើសិនជាលេងបងទុកពេលវេលាឲ្យ1នាទីនៅក្នុងការសម្រាប់ចិត្តចុងក្រោយនៅពេលដល់អស់នាទីចុងក្រោយបងនឹងរាប់ជូនសម្រាប់ចិត្តថាលេងឬក៏មិនលេងបងអូនមានសិទ្ធិសម្រាប់ចិត្តលេងនឹងមិនលេងអូខេបាទបងចាត្រៀមពេលវេលាជូនបងអូន1នាទីมันเลยហេតុអ្វីកាប់ទៅសម្រាប់ហ្គេមនៅក្នុងកម្មវិធី Eagle Family Challenge នេះគឺសប្បាយមែនតើប្លែកហើយធ្វើឲ្យយើងមានអារម្មណ៍ថាជាសហការគ្នាដូច្នេះហើយជាមួយនឹងការសហការគ្នាតាំងពីហ្គេមទី1រហូតដល់ហ្គេមទី5គឺទាំងពួកខ្ញុំបានសហការគ្នាបានល្អអញ្ចឹងនៅពេលដែលយើងចង់លេងឬក៏មិនលេងក៏ខ្ញុំត្រូវតែសួរយោបល់ដៃគូរបស់ខ្ញុំតាំងពីដែរចាបាទហើយយោបល់ក្រុមរបស់យើងក៏សម្រេចចិត្តថាអត់លេងអត់លេងដែរបាទចំណាប់អារម្មណ៍របស់បងអូនហេតុអីបានជាមិនលេងបន្ទាប់ពីយើងមើលឃើញអំពីលក្ខណៈសេកៈនៃហ្គេមរបស់យើងហើយហេតុអីចាចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាអត់ហ៊ានលេងដោយសារតែខ្ញុំខ្លាចចាញ់ទៅអត់តាំងទឹកប្រាក់ដោយសារឃើញហ្គេមនេះពិបាកពេកគិតទៅថាអញ្ចឹងក៏បានដែរបងមើលទៅដូចយ៉ាងពិបាកចារឿងពិបាកអញ្ចឹងក៏សម្រេចចិត្តថាអត់លេងចាបងចាបងអូនខាងនោះអរសម្រាប់ខ្ញុំដោយសារខ្ញុំមើលឃើញថាលក្ខន្តិកៈក្នុងហ្គេមហ្នឹងរៀងពិបាកដែរដោយសារគាត់តម្រូវឲ្យយើងឡាប់កៅឡើងលើហើយខ្លាចធ្វើអត់បានដែរចាគាត់ពេញប៉ុងហើយខ្ញុំអត់ជំនាញខាងគាត់ពេញប៉ុងហ្នឹងហ៎អត់ជំនាញអាខាងក្លាប់កៅឲ្យផ្ងាហើយគាត់ពេញប៉ុងចូលគាត់ពេញប៉ុងចូលទៀតចាអូខេចុះបងអូនតំណាងក្រុមមានចំណុចឯណាដែលបងប្អូនគាត់ថាព្រមព្រៀងដែរថាមិនលេងដូចជាខ្ញុំនិយាយតាំងពីដើមអញ្ចឹងបងណាថាសម្រាប់កម្មវិធីនេះគឺតម្រូវឲ្យការឲ្យពួកយើងទាំងអស់គ្នាសហការគ្នាដូចជាគ្រួសារតែមួយអញ្ចឹងទី1
សម្រាប់ខ្ញុំគឺខ្ញុំចង់លេងដើម្បីទទួលបានជាមួយនឹងរង្វាន់តែចិត្តបងប្អូនបងចង់លេងចង់លេងហើយចង់បានរង្វាន់អត់ទេអញ្ចឹងបានន័យថាបើសិនជាខ្ញុំជាមេក្រុមបើសិនជាពួកគាត់អត់លេងបានន័យថាគាត់អស់ហើយអស់កម្លាំងចិត្តហើយអញ្ចឹងបើយើងលេងតែឯងដូចជាបាក់ដៃសងសងខាងអញ្ចឹងយើងលេងឲ្យកើតទេអញ្ចឹងបានន័យថាអញ្ចឹងខ្ញុំសុខចិត្តសម្រាប់តាមគាត់ហើយខ្ញុំក៏មានអារម្មណ៍ថា50 50ដែរអញ្ចឹងសុំអត់ប្រមនឹងទៅអត់ 100% ទេបាទបងចង់អត់ស្ដាយលុយទេស្ដាយបងស្ដាយលុយហើយស្ដាយស្ដាយមានទៀតណាស្ដាយប៉ុន្តែខ្ញុំជឿជាក់ថាកម្មវិធីនឹងហៅមកម្ដងទៀតអឺលុយយើង10 ball ឡាអូនណាបាទបងស្ដាយស្ដាយខ្លាំងបងស្ដាយខ្លាំងប៉ុន្តែខ្ញុំក៏ត្រូវតែនិយាយទៅតាមយោបល់របស់ពួកគាត់ទាំងពីរដែរបាទបងបាទចានេះគឺជាការសម្រេចចិត្តរបស់ពួកបងទាំងអស់គ្នាបើសិនជាយើងមិនមានការជឿជាក់នៅកន្លែងណាមួយយើងនឹងបញ្ឈប់វាបាទបងចាគឺជាភាពត្រឹមត្រូវនៃការជ្រើសរបស់យើងដូច្នេះសូមអបអរសាទរក្រុមពណ៌ក្រហមដែលបានទទួលទឹកប្រាក់ត្រឡប់ទៅផ្ទះវិញចំនួន2លានរៀលដដែលចាទោះបីយ៉ាងណាក៏ដោយបងនៅតែសាកនៅហ្គេមនេះដដែលអូខេបងយើងចង់ដឹងអំពីសមត្ថភាពរបស់យើងថាយើងអត់បានប្រកួតទេប៉ុន្តែទីបំផុតយើងធ្វើបានបាទបងចាឥឡូវយើងត្រូវការបង្ហាញអំពីសមត្ថភាពរបស់យើងចាសុំកាត់បងបន្តិចបើសិនជាបានមានថែមលុយធីបឲ្យចាឥឡូវយើងចូលរួមលេងទាំងអស់គ្នាម្ដងទៀតចាសសូមអញ្ជើញក្រុមការងារពេលវេលារយៈពេល2នាទីកន្លះបងរាប់ជូន3 2 1ចាប់ដាប់ដល់នេះបាទមើលនោះចូលអីសុំជំនួយតោះលេងទៀតបើជ្រុលលេងជ្រុលហើយអូនឯងដាក់មើលចាំដល់អូដៃយើងមកមើលរូបភាពសារឡើងវិញស្ដីពីវិញ្ញាសាចុងក្រោយរបស់ក្រុមអាវក្រហមក្នុងការកើកែវកាប់ឲ្យកលាប់ផ្កាឡើងទៅខាងលើក៏ប៉ុន្តែទោះបីជាខំព្យាយាមយ៉ាងណាក៏មិនអាចធ្វើទៅបានថាកែវនេះទៅឬក៏ពុតមាត់ឥឡូវកែវថ្មីជ្រើងដាក់មកកើខ្វាច់ក៏មិនអាចឈរបានខាងប្រុសធ្វើទៅកើតឥឡូវខាងនារីវិញម្ដងខាងនារីក៏ធ្វើទៅមិនរួចបដូរដៃគូរបស់ខ្លួនមួយថែមទៀតនៅមិនអាចធ្វើទៅរួចទៀតអូខេលទ្ធផលចុងក្រោយចាទោះបីជាប្អូនមិនបន្តការប្រកួតយកលុយធ្វើគុណក៏ដោយប៉ុន្តែយើងនៅតែមានលុយនៅក្នុងដៃត្រឡប់ទៅផ្ទះវិញចំនួន2លានរៀលអូ
គុណចំពោះបងប្អូនទាំងអស់គ្នាដែលបានសហការគ្នាយ៉ាងល្អបំផុតទោះបីយ៉ាងណាយើងបានតលុយត្រឡប់ទៅផ្ទះវិញពីកម្មវិធី Eragold Family Challenge ចាប់ចុងក្រោយមានអ្វីប្រាប់ផ្ញើចាសបាទអរគុណច្រើនចុងក្រោយក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ My TV បានផ្ដល់ឱកាសសម្រាប់វត្តមានរបស់ខ្ញុំបាទចូលរួមជាពិសេសនៅក្នុងកម្មវិធីនេះបានដៃគូដ៏ល្អល្អហើយអរគុណដល់បងចន្ទាមែនតើដែលបានស្របស្រួលអីផ្ដល់ទឹកចិត្តនេះសម្រាប់ចិត្តហើយអរគុណជាមួយនឹងកម្មវិធី Eragold ចាបាទ Eragold Family Challenge តតែម្ដងដែលបានបង្កើតជាមួយនឹងកម្មវិធីដ៏ល្អល្អជាពិសេសជាមួយនឹងការសហការគ្នាពីព្រោះថាដូចយើងបាននិយាយអញ្ចឹងគឺជាការសហការគ្នាបើសិនបើយើងអត់មានការសហការគ្នាទេយើងក៏អត់លេងឈ្នះដែរជាមួយនឹងកម្មវិធីនេះបាទចាអរគុណបងប្អូនស្រីទាំងពីរចាខ្ញុំសូមថ្លែងអំណរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ Pomai TV ក៏ដូចជាទឹកផ្លែឈើចា Eragold ដែលបានផ្ដល់កិត្តិយសឲ្យនឹងខ្ញុំចូលមកលេងក្នុងកម្មវិធីនេះហើយនឹងអរគុណដល់ក្រុមការងារទាំងអស់គ្នាក៏ដូចជាបងបងជួយសហការគ្នាផងដែរចាអរគុណបងស្រីសម្រាប់នេះខ្ញុំវិញក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ My TV ដូចគ្នាដែរដែលគាត់បានបង្កើតជាកម្មវិធី Eragold Family នឹងមកគឺថាមានហ្គេមសប្បាយសប្បាយមែនទែនស្ងៀមឲ្យពួកខ្ញុំលេងកំសាន្តហើយជាទឹកប៉ាក់ត្រឡប់ទៅវិញទៀតហើយក៏អរគុណដល់បងបងក្រុមការងារហើយជាពិសេសបងស្រីតែម្ដងអរគុណបងអរគុណដល់បងជូនពរជោគជ័យការងារខាងផ្នែកវិស័យសិល្បៈបន្តទៀតណាអរគុណច្រើនចាលោកអ្នកជាទីគោរពនិងជាទីមេត្រីនៅក្នុងសប្ដាហ៍នេះលោកអ្នកក៏បានទទួលនៅភាពសប្បាយរីករាយភាពជាមួយនឹងកម្មវិធី Eragold Family Challenge របស់យើងចានេះគឺជា show ទី1ហើយដែលគាត់សម្រេចចិត្តមិនបន្តការលេងអ្នកផ្សេងផ្សេងគាត់បន្តការលេងដល់ទីបំផុតប៉ុន្តែជួនកាលពេលខ្លះការសម្រេចចិត្តអាចត្រឹមត្រូវសម្រាប់គាត់ដោយសារគាត់គិតថាហ្គេមខ្លះពិបាកសម្រាប់ពួកគាត់គាត់អាចបញ្ឈប់នៃការលេងបានអ្នកខ្លះគាត់គិតថាអត់ទេគាត់អាចធ្វើបានគាត់ត្រូវតែយកលុយពីកម្មវិធី Eragold Family Challenge ហ្នឹងឲ្យតតែបានចាលោកអ្នកជាទីគោរពនិងជាទីមេត្រីលោកអ្នកចង់ដឹងថាតើនៅក្នុងសប្តាហ៍ក្រោយអ្នកណាមួយដែលមានឱកាសបានទទួលលុយដល់សន្ធឹកសន្ធាប់ពីកម្មវិធីរបស់យើងសូមកុំភ្លេចរង់ចាំតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងខ្ញុំផ្សាយជូនទស្សនាតាមរយៈ My TV រៀងរាល់ល្ងាចថ្ងៃសៅរ៍វេលាម៉ោង 6:30 នាទីរហូតដល់ម៉ោង 8:00 យប់នៅសប្តាហ៍ក្រោយតាមពេលវេលានៅម្ដងដែរជូនពរលោកអ្នកសុខបានល្អយើងខ្ញុំទាំងអស់គ្នានៅក្នុងពេលនេះសូមអរគុណសូមគោរពលា